Su-35 រុស្ស៊ីធ្វើឲ្យ F-8A របស់អាមេរិកភ័យបស្បសារព័ត៌មាន Spokdick បានផ្សាយកាលពីថ្ងៃទី27ខែឧសភាឆ្នាំ2020ថាកងទ័ពជើងទឹកអាមេរិកបានរិះគន់ទង្វើប្រកបដោយគ្រោះថ្នាក់និងមិនទទួលខុសត្រូវរបស់យន្តហោះចម្បាំងរុស្ស៊ី Su-35 នៅពីលើសមុទ្រមេឌីទែរ៉ាណេដែលហោះទៅស្ទាក់យន្តហោះសឹករបស់អាមេរិក F-8A Phucsin ខណៈកំពុងលបាតកាលពីថ្ងៃទី26 ខែឧសភាឆ្នាំ2020កម្លាំងជើងទឹកអាមេរិកអះអាងថាសកម្មភាពមិនទៅខុសត្រូវនឹងប្រកបដោយគ្រោះថ្នាក់បែបនេះរបស់រុស្ស៊ីបានកាត់ឡាងយ៉ាងតិច3លេខរយមកហើយក្នុងរយៈពេល2ខែកន្លងមកនេះប្រពុំថាអាកាសយានិករុស្ស៊ីហោះហើរក្នុងលក្ខណៈអសវត្ថិភាពមិនទៅខុសត្រូវទៅស្ទាក់យន្តហោះ 60ka និងលបាត់ P8A របស់កម្លាំងជើងទឹកអាមេរិកយន្តហោះរុស្ស៊ីពីរគ្រួង ផតិសត្យាយញ្ញហោះចារកម្មអមរិកប្រហែល65នាទីនៅលើដែនទឹកអន្តរជាតិការហោះតាមនឹងមានរយៈចម្ងាយគ្លៃពីគ្នានោះត្រូវបានចាត់ទុកថាជាអង្គើប្រកបដោយគ្រោះថ្នាក់มันមានអាជីពនោះឡើយនេះបើតាមសេចក្តីថ្លែងការណ៍របស់កម្លាំងជើងទឹកអមរិកប្រភពថាទាំងធ្វើបែបនេះរបស់អាកាសយានិករុស្ស៊ីมันស័ក្តិសមឬស្របតាមច្បាប់ទំលាប់ស្តីពីការហោះហើរនៅលើផ្លូវអន្តរជាតិនោះទីគួរបញ្ជាក់ថា ករណីស្រដៀងគ្នានេះដែរបានកើតឡើងកាលពី2ខែមិសាឆ្នាំ2020កាលនោះកម្លាំងជើងទឹកអាមេរិកបានរិះគន់ទៅលើអាកាសយានិកយន្តហោះចម្បាំងរុស្ស៊ី Su-35S ដែលបានហោះស្ទះយន្តហោះសពការអាមេរិកតែចំងាយប្រហែល25ម៉ែត្រប៉ុណ្ណោះពីគ្នា